ពីរនាក់ហ្នឹងអើក្នុងក្រុមអត់ណាបាយទុំអូចង់តែគេចង់តែគេនេះចោលណាពីរនាក់ហ្នឹងអត់មានប្រែវាទៅតែអាពេចាប់ជ្រុយហ្នឹងទេអូចូលចូលតែមិញដឹងទៅផ្ទះចឹកជ្រុយនឹងបងប៉ែចឹកជ្រុយនឹងម៉ែមិនមែនទៅផ្ទះចឹកជ្រុយឯងមិញបងក្រុមខ្ញុំថាខ្ញុំអត់ទៅឯងគាត់ថាមុនយើងអង្គគាត់ឲ្យថាចង់ពង្រៀនគាត់អើមិនបានទៅគាត់គាត់គាត់ឲ្យបែកទឹកសំពងមិញគេក្ដុយគេកសៃគេពួកគាត់ចឹងហើយបងចឹកយើងសบายទាំងអស់គ្នាព្រោះយើងត្រូវស្លៀកពាក់ហឺហាបើបន្តឥឡូវខ្ញុំឃើញពាក់តែកវលហ្នឹងអត់ឯងឃើញដោះចឹកគេពាក់តែអមអខ្លួនអូដោះកវលខ្លះមកបើតែចង់មិនហងសែងគេពាក់តាំងពេលតាំងពេលនេះហើយទូកយើងឈ្មោះអីអាទូកយើងគេហៅអាមហាមអលអង្កលយប់អលលួនណាស់ពូស្អីគេតើយើងមកឡើងយើងដាក់ឈ្មោះឲ្យវាលឿនលឿនមកយើងដាក់ឧទាហរណ៍ដាក់នេះដាក់អាទូកឆាខ្ញីលេងត្រាច់ដីញាត់ត្រាច់ប្រឡោះក៏អត់ទៅរួចដែរអាបាត់អាទូកជុំចឹងចឹងទូកយើងនឹងស្អីមហាលំអើហើយហើយយកបានទៅយប់ទាំងថ្ងៃអូមហាលំអើរំកិលរំកិលគ្រប់ម៉ោងគ្រប់ម៉ោង